កាយទៅនេះបងពីតអូមកនៅសាលាតែម្ដងហើយគេថាខ្ញុំចូលរៀនបានមែនតើតែខ្ញុំចូលរៀនឆមាស2ឆ្នាំទី2នោះបានមួយថ្ងៃឯងឡើង5ថ្ងៃ6ថ្ងៃ5ថ្ងៃ5ថ្ងៃហើយថ្ងៃនេះជាថ្ងៃទី5ដែលខ្ញុំចូលរៀនតាមដានសកម្មភាពរបស់ខ្ញុំក៏ហើយ Let's go. គាត់ថាឥឡូវយើងមកដល់សាលាសម័យកាលដំបូងដែលយើងត្រូវដោះគឺកាហ្វេសម័យកាលដំបូងរបស់យើងគឺកាហ្វេនេះចិត្តឥឡូវចិត្តចូលឆ្នាំហើយចាំមើលនៅខ្ញុំនៅពេលខ្ញុំទៅរៀនខ្ញុំរំលេចសួរមិត្តភក្តិខ្ញុំថាតើចូលឆ្នាំនោះលបាយប្រពៃណីយើងមានអីខ្លះអញ្ចឹងចាំមើលខ្ញុំរំលេចសួរគាត់ឲ្យច្រើនពីចូលឆ្នាំខ្មែរយើងអត់មានកម្រងទៅទេអត់ចូលឆ្នាំ អត់ តែចុះយ៉ាងនៅពេញមែនកូនទូទុះអើគេអាលបាយបញ្ជាប្រៃសម្រាប់លេងចូលឆ្នាំខ្មែរហ្នឹងមានអីខ្លះដឹងអត់ មានស្រា និយាយពី3 4 4 5 1មើល មានលក្ខសែងទាញព្រាត់បោះអង្គុញ លាក់កសែងទាញព្រាត់ចៅឈូមតិចអស់ហើយចាំបានប៉ុណ្ណា អឺលាក់កសែងបោះអង្គុញទាញព្រាត់ កូនខ្មែរ អីទៀតអីទៀតអឺស្វាតតាមស្លឹកឈើអឺចៅឈឺ ទៀត អឺវាយក្អម អឺទៀតចូលឆ្នាំទេអត់ ទៅអត់ទៅមកកាច់បងប្អូនមកលេង អត់ចូលឆ្នាំខ្មែរមានកម្រងទេអត់ មានបាទ មាន OK មាន មូលហេតុ មូលហេតុនេះគឺដោយសារណាមួយយើងជាកូនល្អអញ្ចឹងត្រូវទៅលេងឪពុកម្ដាយជាពិសេសគឺទទួលសង្សារនៅសម្រាប់ផងដែរអូ អូ ហើយបើស៊ូសង្សារម៉ានេះសង្សារនឹងសង្សារគេណា នៅមកអីគេ ប៉ះមកអង់គ្លេស អ្នកគ្រូឈ្មោះអី teacher លក្ខណៈ teacher យើងមករៀនអីត្រូវអត់ បាយតាបាយអស់ មានអារម្មណ៍មិនដែរ មានអារម្មណ៍ថាសប្បាយចិត្តសប្បាយចិត្តភាសារៀនជាមួយភាសាស្អាត ខ្ញុំចាប់ផ្ដើមដើរទៅរៀននៅសាលាក្លេបាទនៅកែងសធមុខហ្នឹងគឺលោកហើយឥឡូវយើងបានមកដល់ស្ពានស្មើជើងនៅសធមុខហើយហើយយើងបានមកដល់សាលាក្លេហ្នឹងហើយ My friend, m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 y friend. អូខេហើយឥឡូវយើងមកមកដល់សាលាវិញហើយដើម្បីរៀនម៉ោង1 3ម៉ោងបាឌីម៉ោង2ប្រាក់ចុង Hello, my friend. ឡូ ចូលឆ្នាំមានកម្រងទេអត់ អឺ ក្នុងនាមជាកូនខ្មែរហើយចិត្តចូលឆ្នាំប្របីនៃខ្មែរចូលរៀបរាប់លបាយប្រជាប្រិយខ្មែរឲ្យបាន1 7 6 7មកក្នុងនាមជាកូនខ្មែរហើយសិស្សខ្មែរ ព្រាត់ចៅឈូមលាក់កសែងបោះអង្គុញអឺស្វាតតាមលឹកឈើ តែឥឡូវយើងរៀបទៅរៀនម៉ោងបាឌីម៉ោង2ប្រាក់ចុងឥឡូវយើងមកដល់សាលសាលមួយយើងមករៀនមករៀនសាលមួយកា OK ដល់អ្នកគ្នាឥឡូវយើងបានចេញពីរៀនម៉ោងវីប្រាក់ចុងជាមួយលោកគ្រូឌីហើយឥឡូវយើងមកបន្ទប់ RC វិញដើម្បីធ្វើការរក music sound ដើម្បីធ្វើការនៅថ្ងៃស្អែកព្រោះថ្ងៃស្អែកថ្ងៃសៅរ៍អាទិត្យ21ហ្នឹងខ្ញុំមានការងារធ្វើអញ្ចឹងហើយខ្ញុំត្រូវរក sound ដើម្បីកាត់ហើយ Yes ពួកគាត់កំពុងតែសមសម្រាប់បុណ្យ Francophone នេះនៅខែ3ពាក់កណ្ដាលខែ3ថ្ងៃ17ស្រណងសូសៀមចម្រៀង ឆ្នាំនេះតើអូនមកទេ បន្ទាប់ពីខ្ញុំបានសួរមិត្តភ័ក្តិខ្ញុំតាក់ទងជាមួយល្បែងប្រជាប្រិយខ្មែរនាពេលបុណ្យចូលឆ្នាំក៏ដូចជាពេលសងចម្រៀងទៅខ្ញុំនឹកឃើញថាបទចូលឆ្នាំខ្មែរខ្ញុំពិតជានឹកដល់ថ្ងៃបុណ្យចូលឆ្នាំខ្មែរខ្លាំងមែនតើឥឡូវនេះបុណ្យចូលឆ្នាំខ្មែរក៏ខិតជិតមកដល់ដូចគ្នាបងប្អូនមានកម្រងទៅខែណានៅបងប្អូនអាច comment ឲ្យខ្ញុំដឹងដែរបានអត់ហើយបើសិនបើបងប្អូនត្រូវការកក់សំបុត្រឡានទៅកាន់25ខែក្ដងក៏ដូចជាទៅស្រុកកំណើតរបស់បងប្អូនបងប្អូនអាច download យក app Red Bus ដើម្បីកក់សំបុត្រឡានបាន Red Bus គឺជា app មួយសម្រាប់កក់សំបុត្រឡានក្រុងទៅកាន់25ខែក្រុងហើយជាពិសេសនៅពេលបុណ្យចូលឆ្នាំខ្មែរនឹង Red Bus មាន promotion ច្រើនខ្លាំងមែនទែនសម្រាប់បងប្អូនទាំងអស់គ្នាហើយជាពិសេសនៅក្នុង Red Bus មានច្រើនពេលវេលាសម្រាប់បងប្អូនធ្វើការកក់ខ្លាំងមែនទែនហើយបើនិយាយពីការកក់សំបុត្រវិញបើសិនជាបងប្អូនកក់ទៅមានការខុស schedule ឬក៏មិនបងប្អូនអាច change schedule បានឬក៏ cancel បានដូចគ្នានៅក្នុង App Red Bus គឺថាងាយស្រួលខ្លាំងមែនទែនហើយមិនថែមតែប៉ុណ្ណោះទេនៅក្នុង App Red Bus នឹងមានជម្រើសច្រើនខ្លាំងមែនទែនសម្រាប់បងប្អូនទាំងអស់គ្នាបងប្អូនចង់ជិះឡានដេកឡានអង្គុយចង់ជិះឡានវេនយប់វេនថ្ងៃវេនព្រឹកអីមានទាំងអស់តែម្ដងនៅក្នុង App Red Bus ហើយចំពោះការ pay លុយវិញគឺថាងាយស្រួលខ្លាំងមែនទែនបងប្អូនអាច pay តាមរយៈ ABA QR code វិញ3ក៏ដូចជា Visa card ផងដែរហើយបងប្អូន ប្អូនកុំបាច់ភ័យកុំបាច់ព្រួយបារម្ភអីព្រោះខ្ញុំកក់នៅក្នុងហ្នឹងច្រើនដងហើយនិយាយទៅកក់ឲ្យងាយស្រួលខ្លាំងមែនតើបងប្អូនគាត់ទៅដល់បងប្អូនសូគេថានេះខ្ញុំបានកក់តាម Red Bus គឺថាគេឲ្យឡើងឡានយកតែម្ដងសម័យនេះហើយសម័យ AI សម័យ digital បងប្អូនកុំបាច់មកជិះម៉ូតូតម្រងក្តៅតម្រងអីមកកក់សំបុត្រឡានអីបងប្អូនគាត់តែកក់សំបុត្រឡានតាមរយៈ app គឺថាងាយស្រួលខ្លាំងមែនតើហើយជាពិសេសឥឡូវនេះ Red Bus គឺថាមាន promo code ថ្មីមួយគឺ Red Bus Trip បងប្អូនអាចប្រើ promo code Red Bus Trip ដើម្បីទទួលបានការបញ្ចុះតម្លៃចំនួន2ដុល្លារនិងត្រឡប់មកវិញចំនួន4ដុល្លារនៅក្នុងកណេផ្ទាល់របស់បងប្អូនទាំងអស់គ្នាឃើញអត់បងប្អូនទាំងអស់គ្នាកក់សំបុត្រតាមរយៈ Red Bus ចំណេញចឹងឯង Red Bus ជា app កក់សំបុត្រឡានបានរហ័សទាន់ចិត្តមានជម្រើសច្រើននិងមិនខ្វល់ឡានជិះ។